ងៃស្អែកពិតមែនទេដែលអូនត្រូវតែសម្រេចបែកពីថ្លៃថ្ងៃមុនប្រាប់បងខ្ញុំឲ្យបងបានត្រៀមហារតេទុកមុនទោះបងរឹងមាំក៏ទ្រាំលែងធន់នៅចងចាំរឿងពីមុនក្នុងចិត្តមិនដឹងគួររំលឹកពាក្យពេចន៍មួយណាឲ្យអូនចាំក្នុងចិត្តហើយលុបគំនិតនៅស្នេហ៍នៅគិតបងដូចមុនមិនប្រែសង្ឃឹមតិចណាស់ថាចិត្តអូននៅស្នេហ៍ព្រោះបេះដូងពេលនេះទោះទេគ្មានរូបបងស្នេហ៍សាងឡើងចាប់ដើមពីចំណុចសូន្យហើយបញ្ចប់ទៅវិញក៏សត្រឹមសូន្យចំណែកអូនរីករាយឈឺចាប់គឺជាបងធ្លាក់លើបងតែម្នាក់បើសិនអើយចង់ដឹងរលកំហមកបងខចង់អើយអូនបញ្ជាត្រង់ណាទៅស្រឡាញ់ត្រង់ណាទៅជឿជាក់មនុស្សពីរនាក់គ្មានខំដេចបែកឬក៏ថារូបបងមិនចេះយន់ទើបបងខំប្រើអារម្មណ៍បែងចែកកុំណត់យកពេលវេលាថ្ងៃស្អែកជាថ្ងៃបែកនៃក្តីស្នេហាចាំបែកស្នេហ៍ហេតុអ្វីចាំបែកក្បត់មិនប្រកបហេតុអ្វីផ្ដាំស្នេហាមានបេះដូងស្មោះលើជីវ៉ាគិតថាអូនភក្តីមិនស្មានអូនអប្រីក្បត់បងមិនដឹងគួររំលឹកពាក្យពេចន៍មួយណាឲ្យអូនចាំក្នុងចិត្តហើយលុបគំនិតនៅស្នេហ៍នៅគិតបងដូចមុនមិនប្រែសង្ឃឹមតិចណាស់ថាចិត្តអូននៅស្នេហ៍ព្រោះបេះដូងពេលនេះទោះទេគ្មានរូបបងស្នេហ៍សាងឡើងចាប់ដើមពីចំណុចសូន្យហើយបញ្ចប់ទៅវិញសត្រឹមសូន្យចំណែកអូនរីករាយឈឺចាប់គឺជាបងធ្លាក់លើបងតែម្នាក់បើសិនអើយចង់ដឹងរលកំហមកបងខចង់អើយអូនបញ្ជាត្រង់ណាទៅស្រឡាញ់ត្រង់ណាទៅជាជាមនុស្សពីរនាក់គ្មានខំដេចបែកឬក៏ថារូបបងមិនចេះយន់ទើបបងខំប្រើអារម្មណ៍បែងចែកកុំណត់យកពេលវេលាថ្ងៃស្អែកជាថ្ងៃបែកនៃក្តីស្នេហាចាំបែកស្នេហ៍ហេតុអ្វីចាំបែកក្បត់មិនប្រកបហេតុអ្វីផ្ដាំស្នេហាមានបេះដូងស្មោះលើជីវ៉ាគិតថាអូនភក្តីមិនស្មានអូនអប្រីក្បត់បងគិតថាអូនភក្តីមិនស្មានអូនអប្រីក្បត់បង